លោកណានៀងអ្នកស្ដាប់ជាទីមេត្រីព្រះពុទ្ធសាសនានៅប្រទេសកម្ពុជាក្នុងអំឡុងសតវត្សទី 6 ដែលកើតមានឡើងក្នុងអំឡុងខាងដើមសតវត្សទី 4 មិនសូវមានឯកសារអ្វីក៏ត្រាទុកនោះទេទោះជាសិលាចារឹករឺឯកសារចិនក៏ដោយរហូតដល់ឆ្នាំ325អាណាចក្រភ្នំត្រូវគ្រប់គ្រងដោយព្រះរាជាមួយអង្គព្រះនាមឆានតានដែលចិនឲ្យឈ្មោះថាធានឈូឆានតានប្រែថាឥណ្ឌាឈ្មោះឆានតានឆានតាននេះជាឋានន្តរនាមរបស់ពួកឥណ្ឌូស៊ីត ជាពិសេសគឺរបស់ព្រះរាជវង្សកូសិនៈដែលប្រហែលជាត្រូវភៀសខ្លួនចេញពីប្រទេសឥណ្ឌាភាគខាងត្បូងដែលខ្លួនធ្លាប់បានកាន់កាប់មួយរយៈពេលដែលព្រះរាជាឥណ្ឌាមួយអង្គព្រះនាមព្រះបាទសមុទ្រគូបតៈទ្រង់វាយលុករំដោះយកតំបន់នោះនៅឆ្នាំ335ក្នុងរាជរបស់ព្រះអង្គព្រះបាទឆានតានបានមានទំនាក់ទំនងល្អជាមួយប្រទេសចិន ហើយព្រះអង្គបានលើកសួយជាដំរីផ្សាំងទៅថ្វាយអធិរាជចិនថែមទៀតផងឯកសារចិនបានកត់ត្រាទុកផងដែរថាក្នុងចំណោមស្ដេចដែលសោយរាជតតមកពីប្របាទឆានតានមានស្ដេចមួយព្រះអង្គព្រះនាមកៅឌិនជាព្រាមជាតិឥណ្ឌាដែលពេលមួយនោះមានសម្លេងអាថ៌កំបាំងមួយបានបញ្ជាឲ្យព្រាមនេះទៅសោយរាជនៅអាណាចក្រភ្នំកៅឌិនមានសេចក្តីរីករាយយ៉ាងខ្លាំងហើយបានធ្វើដំណើរទៅដល់ស្រុកប៉ានប៉ាននៅខាងត្បូង ដែលអ្នកស្រុកនគរភ្នំបាននាំគ្នាទៅជួបហើយស្រស់ស្រួលលើកព្រះអង្គឲ្យឡើងសោយរាជឯកសារខ្លះបានបញ្ជាក់ថាក្សត្រអង្គនេះមានព្រះនាមក្នុងរាជថាស្រុតវរ្ម័នដែលគេបានថ្វាយព្រះរហស្សនាមថាអ្នកការពារលទ្ធិវេទក្នុងរជ្ជកាលរបស់ព្រះអង្គសាសនាព្រាហ្មណ៍គណៈឥសូរមានការរីចម្រើនយ៉ាងខ្លាំងប៉ុន្តែខាងពុទ្ធសាសនាមហាយានវិញក៏នៅមានសាសនិកអ្នកជឿនិងគោរពច្រើនដែរ របៀបរបបរៀបចំនយោបាយនឹងខាងសង្គមនៅអាណាចក្រភ្នំត្រូវចម្លងយករូបភាពតាមប្រទេសឥណ្ឌាមិនត្រឹមតែប៉ុណ្ណោះទេព្រះអង្គបានទាំងអញ្ជើញពួកព្រាហ្មណ៍យ៉ាងច្រើនពីប្រទេសឥណ្ឌាដោយផ្ដល់កិត្តិយសយ៉ាងខ្ពង់ខ្ពស់ដល់ពួកនេះដើម្បីឲ្យគេជួយរៀបចំកិច្ចការផ្សេងៗខាងសាសនាការអប់រំនិងខាងសង្គមថែមទៀតផងក្រោយពីព្រះអង្គចូលទិវង្គតទៅព្រះរាជបុត្ររបស់ព្រះអង្គទ្រង់ឡើងសោយរាជស្នងព្រះអង្គ ដែលមាននាមក្នុងរាជថាស្រេស្ថាវរ្ម័នព្រះរាជាអង្គនេះបានបញ្ជាឲ្យយកសារការទូតនិងដងវាយទៅថ្វាយព្រះចៅអធិរាជចិននៃរាជវង្សវិញជាច្រើនលើកគឺនៅគ្រិស្តសករាជ434 435និង 438ម្យ៉ាងទៀតដើម្បីរក្សាចំណងមិត្តភាពល្អជាមួយប្រទេសចិននេះព្រះបាទស្រេស្ថាវរ្ម័នក្នុងឆ្នាំ 435 បានប្រកែកមិនព្រមជួយប្រទេសចម្ប៉ាក្នុងការវាយដណ្ដើមយកខេត្តតុងកឹងរបស់ចិនទេពងសាវតារាជវង្សស៊ីខាងត្បូងនិយាយថាប្រហែល10ឆ្នាំក្រោយការកំណត់435 435ស្ដេចសោយរាជនៅនគរភ្នំគឺព្រះបាទជ័យវរ្ម័នដែលមានត្រកូលកៅឌិនគឺព្រះបាទកៅឌិនជ័យវរ្ម័នគ្រិស្តសករាជ 418 ព្រះអង្គជាមហាក្សត្រនគរភ្នំដែលមានចំណងតាក់ទងការទូតយ៉ាងប្រពៃបំផុតជាមួយនឹងប្រទេសចិនរហូតដល់ព្រះចៅអធិរាជចិនទ្រង់ថ្វាយព្រះឋានន្តរនាមថាមេទ័ពស្នេហាសន្តិភាពភាគខាងត្បូងអធិរាជក្រុងភ្នំក្នុងរាជព្រះបាទកៅឌិនជ័យវរ្ម័ននេះមានព្រះភិក្ខុសង្ឃ 2 អង្គនៃអាណាចក្រភ្នំគឺព្រះសង្ឃបាលនិងមន្ត្រសេន បាននិមន្តទៅគង់នៅប្រទេសចិនដើម្បីជួយបកប្រែគម្ពីរផ្សេងៗពីភាសាសំស្ក្រឹតហើយគឺនៅក្នុងរាជព្រះអង្គនេះដែរគឺក្នុងគ្រិស្តសករាជ 503 ព្រះអង្គទ្រង់បានចាត់ព្រះសង្ឃព្រះនាមនិកតសេនឲ្យនាំព្រះពុទ្ធរូបធ្វើអំពីផ្កាថ្មនិងចេតិយធ្វើអំពីភ្លុកនិងវត្ថុផ្សេងៗទៀតទៅថ្វាយព្រះចៅអធិរាជចិនរាជវង្សសុង
ដោយសំអាងទៅលើឯកសារចិនដែលចែងពីសក្តិដីរាប់អានដែលព្រះចៅអធិរាជចិនមានចំពោះព្រះបាទកៅឌិនជាយវរ្ម័នជាបុត្ររបស់ព្រះរាជអគ្គមហេសីព្រះនាងកុលប្រភាវតីឡើងសោយរាជស្នងព្រះអង្គប៉ុន្តែនៅឆ្នាំ៦១៤ដដែលរដ្ឋវរ្ម័នជាព្រះជេដ្ឋារបស់គុណវរ្ម័នដែលជាបុត្ររបស់ស្នំម្នាក់បានធ្វើគុតគុណវរ្ម័នជាប្អូនដណ្ដើមយករាជសម្បត្តិសោយព្រះបាទរដ្ឋវរ្ម័ននេះគឺជាស្ដេចចុងក្រោយបង្អស់នៃអាណាចក្រភ្នំព្រះអង្គបានបញ្ជូនរាជទូតជាច្រើនដងនៅចន្លោះគ្រិស្តសករាជ៦១៧និង៦៣ទៅកាន់ប្រទេសចិនរាជទូតអាណាចក្រភ
But tam pung savadari jabung liang, preputa sasna knong samainu rung rung na, pru aikasanu bani ye ta miang gana pesaka kam tu chen mui, trau binchun mok anajap num nơi chen loh krisakarai pramroi sam sapram, nung pramroi sai sapram, lam bay som oi atiri anajap num, binchun tau pratis chen nơi nia praj, nung kumpi kang preputa sasna. គូកត់សម្គាល់ថាការដែលព្រះបាទរុត្រវរ្ម័នឡើងសោយរាជ្យនគរភ្នំត្រូវវឹកវរចលាចលរហូតដល់ត្រូវរលំរលាយជាស្ថាពរនៅពាក់កណ្ដាលទី 2 នៃសតវត្សរ៍ទី 6 នោះឯងខ្ញុំជួនច័ន្ទបុត្រវិទ្យុអាស៊ីសេរីវ៉ាស៊ីនតោន